សួស្តីអ្នកទាំងអស់គ្នាហើយក៏អរគុណចំពោះការខមមិនសួរពីរបៀបធ្វើសុពងមាន់ណាដែលស្ដាតារបលរត់បានធ្វើវីដេអូជូនយ៉ាងយឺតសុពងមាន់វាសួរធ្វើអ្នកទាំងអស់គ្នាមានគ្រឿងដូចជាពពួកមីលឈីអាក្រៀមក្រៀមសម្រាប់ធ្វើសុបហើយយកម្សៅធ្វើយកទឹកសុបហ៎គាត់មានអាហ្នឹងហើយនឹងពងមាន់4គ្រាប់ពងមាន់4ទៅ5គ្រាប់តាមអ្នកទាំងអស់គ្នាចង់ញ៉ាំច្រើនឬតិចចឹងណាហើយបន្លែមានដូចជាពពួកខ្ទឹមប្រាំងដើមខ្ទឹមធំហើយនឹងម្ទេសខៀវបើអ្នកទាំងអស់គ្នាចូលចិត្តផ្សិតក៏អាចយកផ្សិតមកធ្វើបានដែរចិត្តទូទូជាចំណិតចំណិតចឹងណារួចវីដេអូនេះខ្ញុំបានប្រាប់ហើយតៅហ៊ូមានក៏បានអត់មានក៏បានបើអ្នកទាំងអស់គ្នាមានតៅហ៊ូពពួកអរឹងអាចប្រើអរឹងបានប៉ុន្តែខ្ញុំចូលចិត្តពពួកតៅហ៊ូទុនដោយសារតែពេលវាចូលជាមួយនឹងពងមាន់ចឹងទៅវាទុនហើយវាមានជាតិឆ្ងាញ់ជាងពពួករឹងចឹងណាហើយខ្ញុំគាត់នឹងយកវាមកចិត្តជាចំណិតទូទូចឹងទៅហើយពងមាន់យើងក៏លុកវាឲ្យមកទុកម្ដុំសិនមុនពេលដែលយើងយកទៅដាក់នៅក្នុងនិយាយទៅពងមាន់យើងដាក់ចុងក្រោយគេពួកឯងពងមាន់វាឆាប់ឆ្អិនអញ្ចឹងណាបន្ទាប់មកពេលដែលទឹកស៊ុបរបស់យើងដាំជាមួយនឹងពពួកកញ្ចប់ធ្វើទឹកស៊ុបនឹង5នាទីហើយដកវាចេញយើងដកវាចេញមកហើយយើងដាក់ពពួកសៀវចិតហ្នឹងណាប្រអប់កពើកូរ៉េហ្នឹងដាក់មកសភាកន្លះសភាបាយយើងទៅហើយយើងដាក់អំបិលចូលបន្ថែមបន្តិចអញ្ចឹងណាដើម្បីទឹកស៊ុបនឹងវាមានជាតិហើយហើយអញ្ចឹងហើយយើងដាក់ខ្ទឹមប្រាំងចូលបន្ទាប់មកយើងដាក់ពួកតៅហ៊ូដាក់តៅហ៊ូចូលហើយទុកឲ្យវាពុះអញ្ចឹងទៅកាលណាវាពុះអញ្ចឹងហើយបានយើងដាក់ពពួកដូចជាដើមខ្ទឹមធំហើយនឹងម្ទេសចូលត្មងជាមួយគ្នាអញ្ចឹងណាហើយនឹងម្រេចបន្ថែមបន្ទាប់មកយើងចាក់ពងមាន់ចូលចុងក្រោយពងមាន់ហ្នឹងយើងចាក់កុំចាក់តែម្ដងទាំងអស់អ្នកគ្រួសារទាំងអស់គ្នាចាក់តិចតិចសឹមអញ្ចឹងទៅពេលយើងទុកវាអញ្ចឹងទៅវាផុសឡើងលើហើយវាផុសពេលដែលវាផុសមកអញ្ចឹងទៅបានយើងយកសភាយកកូវីដតិចតិចតិចឲ្យវាបែកអញ្ចឹងណាអ្នកទាំងគ្នាដំបូងវាឃើញមានអារម្មណ៍ថាឆើនមានអារម្មណ៍ថាដូចអត់សូវមានទឹកអញ្ចឹងពេលវាផុសឡើងពងមាន់ណាប៉ុន្តែពេលដែលវាត្រជាក់ទៅវិញទៅវាក្រាបចុះទៅវិញវាមានទឹកហើយហើយបើអ្នកទាំងអស់គ្នាសាបអ្នកទាំងអស់គ្នាអាចដាក់ពពួកទឹកត្រីរបស់កូរ៉េមកបន្តិចទៅបើខ្ញុំចូលចិត្តញ៉ាំសាបអញ្ចឹងគឺខ្ញុំដាក់តិចតិចទេបើអ្នកទាំងអស់គ្នាចូលចិត្តប្រៃឬសាបអ្នកទាំងអស់គ្នាដាក់ថែមតាមហ្នឹងណាហើយវីដេអូក៏មានតែប៉ុណ្្នឹងទេអរគុណច្រើន